ណាទៀនដោយបានបង្ហាញគឺយើងបានឃើញជាក់ស្ដែងណាជាមួយនឹងការគូបង្ហាញឲ្យកាន់តែច្បាស់អំពីទីកន្លែងដែលយើងចាប្រគាថាអីចាប្រគាថាអីគឺយើងមានស្រេចឲ្យយើងឃើញណានឹងសម្រាប់ ណាលោកគ្រូអ្នកគ្រូដូចមួយក៏ណាលោកគ្រូស័កលោកគ្រូចាអីណាខ្ញុំណាខ្ញុំសូមខន្តីអភ័យទោសចំពោះលោកគ្រូអ្នកគ្រូទាំងអស់ក្រែងការបង្ហាញនៃខ្ញុំកណាខ្ញុំទៅវាខុសអំពីអឺហៅថាក្បួនរបស់លោកគ្រូអ្នកគ្រូណាអំពីគ្រូលោកគ្រូអ្នកគ្រូតែខ្ញុំកណាខ្ញុំ ដែលមានបង្ហាញនេះគឺខ្ញុំណាខ្ញុំក៏មានក្បួនខ្ញុំជាគ្រូរបស់ខ្ញុំគិតបង្ហាត់បង្ហាញហើយធ្វើឲ្យគេបង្រៀនយើងដូច្នោះដែរអញ្ចឹងយើងក៏មកបង្ហាញយ៉ាងដូច្នោះដូចគ្នាក៏ប៉ុន្តែទោះបីជាតួនាទីនៅចំណុចនេះជាប្រគាថាសិសង្ឃនិមោលូតជាងសេះក៏ពិតមែនក៏ប៉ុន្តែយើងក៏អាចបញ្ចុះនៅគាថាផ្សេងផ្សេងទៀតដែលយើងបានសិក្សាកន្លងមកទាក់ទងនឹងខាងស្នេហ៍មុខអញ្ចឹងណាណានេះដូចជានិជាលិទេណានេះដូចពុទ្ធិសង្ឃមីហើយមួនទាំងអស់នេះសិតតែលូតជាងសេះទាំងអស់ក៏ប៉ុន្តែហេតុអ្វីក៏យើងចាឡើយនេះ4គ្រងនេះ4ជឿនហើយមួយគ្រងនេះមួយជឿននេះមួយជឿននឹងសិតតែមានហៅថាអឺការលាក់បាំងពីគ្រូក៏បានប្រាប់ដូចគ្នា ប៉ុន្តែក៏ដល់យើងសូត្រជាលក្ខណៈគាថាលូតជាងសេះពុទ្ធាំងសង្ឃមិធាងសង្ឃមិពុណាសង្ឃមិពុទ្ធាំងមិពុទ្ធាំងសង្ឃណាគឺយើងសូត្រអញ្ចឹងដូចគ្នាណានេះគឺដូច្នោះអញ្ចឹងទេគឺអ្វីដែលយើងចេះបណ្ណាគឺយើងបង្ហាញប៉ុណ្ណោះហើយសូមសំណូមពរបងប្អូនកូនចៅដែលបានចូលមកទស្សនានិងយើងស្ដាប់ឲ្យបានចប់ ស្ដាប់ឲ្យបានចប់ទើបយើងដឹងអំពីការប្រើប្រាស់និងការបង្ហាញកណាហើយនេះជាការអនុវត្តសម្រាប់គុណសិស្សគុណគុណដែលលោកអាចប្រើការបានហើយហើយតទៅទៀតខ្ញុំកណាខ្ញុំនឹងបង្ហាញនៅទីកន្លែងមួយចំនួនដែលយើងត្រូវសាក់និងត្រូវចាទៅលើគាថាណាទៅតាមតំបន់ណាណា ហើយចាគាថាណាសូត្រចុះគាថាណានៅលើតំបន់ផ្ទៃមុខណាគឺមួយវិចារដានសិទ្ធិមានការបង្ហាញជារូបគំនូឲ្យបងប្អូនបានឃើញតែគូស្អាតស្អាតអីសូមអធិស្ឋានចុះកុំប្រកែប្រកាន់អីណាសូមជម្រាបអញ្ចឹងហើយសូមក្រាបនមស្ការគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមថាទៅនៅខាងកម្ពុជាក្រោមកម្ពុជាលឿនិងកម្ពុជាកណ្ដាល ហើយបងប្អូនកូនចៅពលករពលកានីទាំងក្នុងស្រុកក្រៅស្រុកទាំងអស់សូមបានសុខសប្បាយជៀសវាងផុតពីគ្រោះជួបនាមទាំងឡាយផ្សេងផ្សេងកណាកុំឲ្យមានការបៀតបៀនទៅលើគ្រោះអាក្រក់អីផ្សេងផ្សេងកណាហើយមួយទៀតគឺតកតងជាមួយនឹងខាង4តម្រាផ្សេងផ្សេង ហើយលោកគ្រូអ្នកគ្រូចង់បានចង់ជាអីអាចទាក់ទងខ្ញុំកណាខ្ញុំតែខ្ញុំកណាខ្ញុំមានក្បួន2 3ក្បួនដែលជាផ្នែកផ្សេងគ្នាទី1ខាងក្បួនហោរាសិទ្ធិការនិងអត្តហោរាទី2មានក្បួនមួនវិជាការយោនឋានសច្ចចាទី3មានក្បួនសុទ្ធឆ្នាំបែបបុរាណវិជាគឺខាងឆ្នាំពើពឿនយើងជាមួយនឹងក្បួនយោនឋាន នេះជារឿងដែលយើងត្រូវដឹងចឹងទេអ្វីដែលខ្ញុំកណាខ្ញុំបានបង្ហាញគឺដូចបានបង្ហាញឃើញអញ្ចឹងគឺចំណុចនេះហើយជាចំណុចដែលខ្ញុំកណាខ្ញុំតែងតែធ្វើកន្លងមកទៅលើកូនសិស្សគុណដែលមកពឹងពាក្យខ្ញុំកណាខ្ញុំហើយនៅមានទៀតណានៅមានទៀតអឺចំណុចនេះ គ្រូ វិជានៅខាងថៃមិនសូវជាដឹងប្រមាណទេមិនសូវជាយល់ប្រមាណទេណាគេតែងប្រើណាគេហៅថាបញ្ចុះនៃក្បាំងមុខគេហៅថាស្នេហ៍មនីមីកាឡាណាស្នេហ៍ព្រាយស្នេហ៍ទេវតាក៏តែបងប្អូនបានមិនដឹងទេថាការបញ្ចុះនិងការសាក់នៅលើផ្ទៃមុខនេះគេប្រើប្រេងប្រទាលទាក់ទងនឹងខាងលិនថងខាងនាងអាសខាងអឺមៀតសនាងស្វាយណាច្រើនទៀតទាក់ទងនឹងខាងរុស្ស៊ីហ្នឹងគេមកលីជាមួយនឹងទឹកថ្នាំណាខ្លះគេចាក់ដោយជឿមង្គលខ្លះគេប្រើឈើដុះណាបច្ចុប្បន្នយើងពិបាករយជឿមង្គលណាយើងប្រើខាងថ្នាំដែលគេលក់មកពីក្រុមហ៊ុនអញ្ចឹងទៅយើងយកមកលាយជាមួយនឹងប្រេងប្រទាលយើងនេះសូមជម្រាបបាទហើយមួនទាំងអស់មួនទាំងអស់ដែលកូនសិស្សកូនគួនស័កនៅលើមុខក្តីខ្លួនក្តីភាកច្រើនទាក់ទងនឹងទម្ងន់ដៃទាក់ទងនឹងខាងសង្គ្រាមទាក់ទងនឹងខាងស្នេហ៍មុខនេះគេសុទ្ធតែឲ្យកូនសិស្សគេរៀនពេលណាចេញតិចគេសូត្រដាស់មុខគេគេសូត្រលុបមុខគេសូត្រលៀបមុខហើយគេសូត្រកន្លែងដាស់កន្លែងដែលគេសាក់គេចាហ្នឹងឯងគេសូត្រធឿននេះប្រមួនហ្នឹងឯងឲ្យងើបឡើងឲ្យចម្ដៃរឹតទៅជាឲ្យមានភាពស័ក្តិសិទ្ធិណាហ្នឹងគឺដូច្នោះមិនសាក់ចាបញ្ចុះហើយមិនឲ្យកូនសិស្សភាវនារៀនគេថាទៅអត់ណាសូមជម្រាបចឹងទេចំណុចទាំងអស់នេះហើយដែលជាចំណុចយ៉ាងសំខាន់សំខាន់ទៅលើគ្រូមួយចំនួនដែលលោកមិនមែនថាលោកមិនដឹងទេលោកដឹងប៉ុន្តែពេលខ្លះក៏ចន្លោះប្រហោងឡើងចំណុចនេះខ្ញុំកណាខ្ញុំក៏មិនបានគ្រប់គ្រាន់បោបោហូហេដែរតែវាជាចំណុចដែលខ្ញុំកណាបានដឹងខ្លះខ្លះក៏តែប្រាប់ថាខ្ញុំកណាខ្ញុំបើជាជំនាញមិនតិនឆ្អិនហើយក៏មិនខ្លោចមិនឆៅមិនរិចដែរគឺជំនាញដែលមិនច្រើនគឺចេះតែប៉ុណ្ណេះដឹងតែប៉ុណ្ណេះយល់តែប៉ុណ្ណេះមិនមែនជាគ្រូដែលចេះ100ចម្ពោះទេគ្រូបច្ចុប្បន្នចេះទាំងអស់ស្ដីក៏ចេះដែរណាបើគ្រូខ្ញុំក្រាខ្ញុំចេះតែតិចតួចហ្នឹងឯងផ្នែកហ្នឹងឯងផ្នែកផ្សេងផ្សេងនេះខ្ញុំណាមិនដឹងមិនចេះមិនយល់ទេអ្វីដែលខ្ញុំកណាបញ្យល់គឺអ្វីដែលខ្ញុំដឹងខ្ញុំចេះតែប៉ុណ្ណឹងហើយបើខ្ញុំកណាមិនចេះអាផ្សេងឲ្យខ្ញុំទៅបញ្យល់បង្ហាញយ៉ាងម៉េចតែពេលគេមកពឹងពាក្យមកឲ្យធ្វើធ្វើយ៉ាងម៉េចបើយើងមិនចេះចេះតែខកគេនោះការងារគេមិនជោគជ័យហើយទីយករង្វាន់មុនទៀតទីយកតនឹបមុនទៀតពេលធ្វើមិនជោគជ័យប្រាប់ថាជួយបានតាមអបនិស្ស័យសត្វណាប្រោះបានប្រោះបាននេះឯងជាលេសនៃចោនៃគ្រូចោតែបើគ្រូយើងស្មោះត្រង់គេមកសួរខ្ញុំអត់ចេះទេអត់ទៅរកគ្រូគេផ្សេងទៅជំនាញខ្ញុំអត់ចេះទេខ្ញុំចេះតែជំនាញផ្នែកនេះទេជំនាញនោះអត់ចេះអញ្ចឹងទៅរកគ្រូផ្សេងទៅបាទកុំឲ្យចំណាយលុយកាក់ជាមួយនឹងខ្ញុំពួកខ្ញុំកណាខ្ញុំមិនចេះចឹងទេបើតើពឹងពាក្យយ៉ាងម៉េចក៏នៅតែធ្វើមិនកើតទាំងឲ្យគេនេះចេះទៅគេគេជួយបានកុំឲ្យចំណាយលុយកាក់ឲ្យអស់ច្រើនដងអញ្ចឹងណាហើយប្រាប់ទៀតថាបើទៅរកគ្រូណាឲ្យរកគ្រូឲ្យច្បាស់ផ្នែកក្នុងឯងច្បាស់បើទៅរកគ្រូសាក់ឲ្យចំជាគ្រូសាក់ឲ្យច្បាស់បើជារកគ្រូដោះគ្រោះឲ្យរកគ្រូដោះគ្រោះបើគ្រោះទាដឹងគ្រោះទាច្បាស់កុំឲ្យចេះថាកុហកទាគេថាទាគេមានចេះមានចុះទិញរបស់ទីរបយគ្រូនឹងអីយកទៅដាក់ចេះចុះអស់រាប់រយរាប់ពាន់ទៅទីបញ្ចប់ទៅវាអត់ខ្សើអត់ការគ្រូខ្លះចេះអញ្ចឹងទៀតចេះថាអត់ធ្វើខ្លួនឯងទេតែមើលគេឃើញគេចេះចុះចុះចេះទៅទៅពឹងពាក្យគ្រូដតីទៀតដែលគេជំនាញជំនាញច្បាស់លើហ្នឹងឲ្យធ្វើជារបស់យកមកដាក់ឲ្យណាអញ្ចឹងតែបើថាអូខ្ញុំកណាខ្ញុំអត់ចេះទេតែខ្ញុំមានកណាមានគ្រូបងគ្រូប្អូន តែអាចជួយបានតែខ្ញុំកណាខ្ញុំនឹងឲ្យគេពឹងឲ្យគេជួយហើយខ្ញុំកណាខ្ញុំទៅជំនួយជួយពីក្រោយឬមួយក៏ពឹងឲ្យគេគេនៅឆ្ងាយឲ្យគេផ្ញើរបស់នោះមកខ្ញុំយកទៅបញ្ចុះទៅរងាប់ដីឲ្យអាមានអាហ្នឹងល្អទៅវិញណាខ្ញុំសូមជម្រាបណាហ្នឹងគឺមានតែប៉ុណ្្នឹងទេទេណាដែលសង្ឃឹមថាបងប្អូនកូនចៅឬលោកជាអ្នកសិក្សាហ្នឹងមិនបានទៅបង្រៀនបង្ហាត់លោកគ្រូអ្នកគ្រូណាដែលលោកមានជំនាញច្បាស់លាស់ខ្លាំងបកាយហើយទេទេណានេះបញ្យលត្រឹមតែជាកូនសិស្សកូនគុណខ្ញុំណាខ្ញុំដែលលោកសិក្សានឹងខ្ញុំហើយនឹងលោកគ្រូអ្នកគ្រូមួយចំនួនដែលលោកណាមិនទាន់ដឹងមិនទាន់យល់អំពីការសាក់បញ្ចុះឬមួយចាបញ្ចុះនៅលើធៀមក្អូមក្រោមក្អូមមើតនិងជើងសក់ណាយើងមានទៀតយើងមាននៅចានចើមចាថ្ងាសចានដាតណាហ្នឹងគឺយើងមានបន្តទៅទៀតចាធ្វើចាអីណាណាតែកណាខ្ញុំបង្ហាញប៉ុណ្ណេះសិនទៅចុះអញ្ចឹងទេខ្ញុំកណាខ្ញុំក៏សូមឆ្នាំពោណាដល់បងប្អូនកូនចៅដែលលោកចូលមកទស្សនាណាកុំភ្លេចជួយ Subscribe ជួយ Share ចែកម្លែកចែកចាយនេះបន្តផងកណាហើយសម្រាប់ក្បួនផ្សេងផ្សេងអាចទាក់ទងខ្ញុំកណាខ្ញុំបានតាមលេខលេខ Telegram ផងដែរហើយសម្រាប់បងប្អូនកូនចៅដែលចង់ផ្សំគុំកូនចៅនឹងឲ្យមានគូសកលក៏បីនឹងគុណគូមើលលេខជោគជតាឲ្យបានច្បាស់លាស់ប្រានលោកថាណាធ្វើស្រែចម្ការខុសមួយឆ្នាំត្រូវមួយឆ្នាំតែបើរើសព្រៃប្រពន្ធនេះតែខុសមួយហើយខុសមួយជីវិតហើយបងប្អូនចឹងទេគូពិចារណាបានវិញឆ្ងាយកុំអាងអំណាចជាអាណាព្យាបាលរបស់គេចាប់គេផ្សំគុំតាមចិត្តដែលខ្លួនឯងចង់បានកើបីនឹងពិចារណាឲ្យបានត្រឹមត្រូវទៅតាមបុរាណណាចារ្យយើងលោកបានកំណត់មកហើយកូនចៅដែលមិនស្រឡាញ់គ្នាកុំពឹងពោគ្រូណាឲ្យធ្វើស្នេហ៍ធ្វើអីដាក់បុរាណលោកថាយ៉ាងណាលោកដាច់ក្រុមមួយណាណាអ្នកប្រាជ្ញណាលោកថាប្តីប្រពន្ធបាននិមន្តអាកំបាំងរស់ស៊ីលៀនភ្នែកបានវេកខ្វះឆ្នាំងណាណាបានគេជឿខ្វះតំតាំងបានដីខ្វះអីណាខ្ញុំណាសូមជម្រាបហើយក៏សូមគោរពជូនពរជូនពរបងប្អូនកូនក្មួយជាសំណប់សុខល្អសុខកាយសប្បាយចិត្តសុខដេកសុខដើរសុខឈរសុខអង្គុយសុខគ្រប់កាលសុខគ្រប់វេលាពីខ្ញុំណាខ្ញុំសូមគោរពជម្រាបលានិងសូមក្រាបបង្គំលាណាសាធុសាធុ។